ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសសុខសប្បាយជាទេចឹងថ្ងៃនេះផងដែរគឺខ្ញុំមានពេលចឹងទៅគឺមកចែករំលែកមេរៀនប៉ាជឿទៀតហើយចាសអញ្ចឹងអររយៈការចែករំលែកហ្នឹងគឺមានពេលវេលាដែរបើសិនជាម្លងបានជា4 5ថ្ងៃបានខ្ញុំអាចធ្វើមេរៀនបន្តទៀតចឹងដើម្បីឲ្យពុកម៉ែបងប្អូនគឺមានពេលបានមើលច្រើនជួបបងប្អូនដែលគាត់ចេះចេះអាហ្នឹងអត់អីទេតែជួបបងប្អូនខ្លះដែលគាត់អត់ចេះចាអញ្ចឹងមានបងប្អូនខ្លះគាត់អត់ចេះសោះអញ្ចឹងទៅគាត់ត្រូវមើលឡើងវិញច្រើនលើកច្រើនសាហើយកាលណាយើងធ្វើទៅលឿនពេកគឺគាត់តាមអត់តាន់ទេអញ្ចឹងអធិស្ឋានចាពីពុកម៉ែបងប្អូនទាំងអស់គ្នាគឺយើងចេះយើងទុកឱកាសឲ្យបងប្អូនយើងចានៅខាងក្រោយតាមឲ្យតាន់យើងដែរអញ្ចឹងណាចាហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយសំណាងល្អសុខភាពល្អទាំងគ្រួសារលុយកាក់ការងារចារឿងប្តីប្រពន្ធឬមកគូសង្សារស្នេហាសុទ្ធតែល្អទាំងអស់ចាដោយសារយើងគិតថាតាមស្បាប់ស្រូបទាញដែរអញ្ចឹងណាកាលណាយើងគិតល្អនឹងទទួលបានអ្វីដែលល្អហើយនេះគឺជាមេរៀនវិភាគត្រាងបាជិករបស់យើងចា6គូឆុងចា6គូឆងហើយវីដេអូក្រោយខ្ញុំនឹងនិយាយអំពី6គូដែលវាហាក់ឆ្លាញ់គ្នាអញ្ចឹងណាអញ្ចឹងយើងនៅតែប៉ាជឺយើងនៅតែរៀនសัตว์ខាងក្រោមដដែលទេអញ្ចឹងសัตว์ខាងក្រោមគឺហេតុអីបានជាមានច្រើនរៀនច្រើនហ្នឹងមិនតាន់អស់ទៀតចានៅ6គូដែលវាជួយគ្នានៅពួកវាដែលថាជាសัตว์ធ្វើដំណើរអញ្ចឹងទៅបងប្អូនឬមកក៏ប្តីកូនមិត្តភ័ក្តិគូសង្សារឆ្លាញ់គ្នាអ្នកចិត្តឬមួយក៏អ្នកឆ្ងាយហើយយើងចូលចិត្តដែរឬមួយក៏យើងចូលចិត្តអត់ដែរហេតុអីបានជាយើងរស់នៅជាមួយគ្នាមិនសូវចុះចម្រុងជាមួយគ្នាអញ្ចឹងទៅគឺយើងអាចដឹងហើយពេលដែលយើងរៀនចប់ទៅគឺយើងអាចដឹងហើយថាសត្វទាំងអស់គ្នាពេលដែលវាឆុងគ្នាយ៉ាងម៉េចពេលដែលវាត្រូវគ្នាវាជួយគ្នាយ៉ាងម៉េចពួកវាជំនួយដល់គ្នាពួកវាមិនជំនួយដល់គ្នាឧទាហរណ៍ថាដោយមមីសំតោដោយម៉មែនឹងឆ្លើយអញ្ចឹងពួកគាត់ទៅជួយអ្នកដែលមានធាតុបោកដូចថាតួខ្លួនឬមួយក៏សัตว์ដែរដូចថាម៉មីនឹងម៉មែនឹងជួយអ្នកដែលថាឆ្នាំវកឆ្នាំចចាឆ្នាំខាឆ្នាំកុលអីដែរចាអញ្ចឹងធ្វើបាត់តាវាពីរអ្នកវាឆុងគ្នាមែនប៉ុន្តែក៏វានៅតែជាដៃគូទៅជួយគេដោយសារធាតុទាំងអស់ហ្នឹងវាមានសัตว์ម៉មែហើយនឹងឆ្លៅនឹងជាអ្នកជំនួយប៉ុន្តែពួកគាត់ដែលមានសัตว์ជំនួយអញ្ចឹងរៀងពិបាកតិចដូចថាដូចខ្ញុំអញ្ចឹងខ្ញុំចង់ជួយម្នាក់ហ្នឹងប៉ុន្តែដល់ពេលឃើញម្នាក់ហ្នឹងម្នាក់ទៀតមកជួយម្នាក់ហ្នឹងដែរអូខ្ញុំខ្ជិលជួយតែម្ដងទៅអញ្ចឹងអ្នកណាដែលមានតួជំនួយជាម៉មីអសំទោសជាម៉មែហ្នឹងជាឆ្លៅហ្នឹងពួកគាត់អាចមានការខកខានក្នុងការបានគេជួយតែបើបងប្អូនដែលគាត់ដើរកើតមាសដកឬមួយក៏ចាមានដកនឹងឯងគឺមានខាលចាឬមួយក៏កាត់ងាយរកាហ្នឹងគឺមានខាលចានឹងម៉មីជាអ្នកជំនួយចឹងទៅបើពួកគាត់កាត់តួខ្លួនទឹកបោកឬមួយក៏ងាយកលហ្នឹងគឺមានម្សាញ់ហើយនឹងថោះជាអ្នកជួយអីចឹងទៅអាហ្នឹងគាត់នឹងខ្ញុំរៀបរាប់ខ្លះៗទេដែលសារមិនជាចាំទាំងអស់ទេចាអញ្ចឹងពេលដែលមើលរិស័យយើងអាចថាយើងត្រូវចងចាំទាំងអស់ដើម្បីវិភាគឲ្យពួកគាត់ប៉ុន្តែពេលដែលបង្រៀនបងប្អូនអញ្ចឹងពេលដែលមុននឹងបង្រៀនត្រូវតលំអត់អាហ្នឹងសិនបានយកមកបង្រៀនបងប្អូនអញ្ចឹងណា
ចឹងអញ្ចឹងទៅកុំឲ្យបងប្អូនរងចាំយូរយើងទៅរៀនតែម្ដងទៅថា6គូឆុងហ្នឹងមានអីគេអញ្ចឹងបងប្អូនយើងនៅតែប្រើពាក្យ E1 E2 E3 E4 E5 E6 E7 E8 E9 E10 E11 និង E12 ដដែលហើយ E ហ្នឹងគឺគេហៅថាឋានក្រោមគេហៅថានៅឋានក្រោមណាបើ heavenly នៅខាងលើដល់ពេល earthly នៅខាងក្រោម earthly គឺសំនៀងដី earthly ហ្នឹងគឺជាសំនៀងរបស់ផែនដីចឹងទៅឬមួយក៏earthly ហើយនឹង heavenly អញ្ចឹងជាសំនៀងមេឃចឹងទៅអាតួខាងលើទាំង10ហ្នឹងគេហៅថាសំនៀងមេឃអានេះគឺតួ12សំនៀងខាងដីចាសំនៀងខាងក្រោមអញ្ចឹងយើងនៅតែប្រើពាក្យ E1 រហូតដល់ E12 ហ្នឹងដដែលទេហើយអញ្ចឹងចាយើងចង់ប្រើ E1 ក៏បានឬមួយក៏ប្រើជូតក៏បានដែរគឺស្អាងតែបងប្អូនទេគឺអត់ពិបាកទេអញ្ចឹងបងប្អូនប្រើពាក្យ E1 E2 ក៏បានឬមួយក៏យើងប្រើពាក្យជូតឆ្លើយខាសថកក៏បានដែរស្អាងតែបងប្អូនថាគិតមួយណាដែលស្រួលហើយបងប្អូនដែលគាត់ចេះខ្លះហ្នឹងគឺគាត់ស្រួលគាត់កលេចមើលឆាច់ដឹងហើយគ្រាន់តែគាត់អាចដឹងថាមកកលឺក្នុងការអានកលឺក្នុងការបង្រៀនកលឺក្នុងការមើលកលឺក្នុងការធ្វើអ្វីមួយវាឆុងគ្នាយ៉ាងម៉េចយ៉ាងម៉េចគាត់អាចថាចង់ដឹងអញ្ចឹងចាអញ្ចឹងពេលណាដែលបងប្អូនឃើញអញ្ចឹងឃើញសត្វទាំង12អញ្ចឹងបងប្អូនទៅសេវាចែកជា2ដូចខ្ញុំអញ្ចឹងក៏បានឬមួយក៏បងប្អូនមានវិធីអីផ្សេងក្នុងការសរសេរដើម្បីឲ្យបងប្អូនងាយចាំខ្លួនឯងអាហ្នឹងក៏តាមចិត្តរបស់បងប្អូនប៉ុន្តែយើងមើលអានេះពីនេះយើងបាញ់ព្រួយទៅនេះផងយើងបាញ់ព្រួយមកនេះផងណាចាហើយពីនេះក៏ដែរយើងបាញ់ព្រួយទៅនេះយើងបាញ់ព្រួយម្នាក់ផងចាពីនេះដូចគ្នាពេលណាយើងទៅសេមកខាង6មកខាង6អញ្ចឹងទៅគឺបងប្អូនចាអាចគូព្រួយដូចខ្ញុំអញ្ចឹងដើម្បីយើងងាយស្រួលក្នុងការចងចាំហើយងាយស្រួលក្នុងការបកស្រាយចាមិនស្អាតទេអត់ចូលចិត្តធ្វើការងារក៏ក្រេចប៉ុន្តែធ្វើមិនអសអត់ស្អាតបងប្អូនចាការងារក៏ក្រេចអត់ចូលចិត្តទេដូចថាធ្វើលុបអីហ្នឹងក៏អត់ចូលចិត្តដែរសុផៅមកក្បាលនៅសស្ដាងស្ដាងទេដូចថាសរសេរអត់ចង់លុបទេអញ្ចឹងចាចូលចិត្តស្អាតដែរតែធ្វើមិនដូចថាគេអាចថាមនុស្សយើងពេលខ្លះមានធាតុភ្លើងច្រើនយើងធ្វើអីក៏លឿនអញ្ចឹងខ្ញុំអាចទៅកាត់ខែភ្លើងអញ្ចឹងណាដែលសរសេរលឿនអញ្ចឹងទៅគឺអត់បានព្រៀនទុកចាចាអញ្ចឹងគឺបងប្អូនធ្វើដូចខ្ញុំអញ្ចឹងគឺស្រួលហើយមានការចងចាំហើយអញ្ចឹងយើងដាក់អានេះជូតហ្នឹងហេតុអីបានជាឆុងមួយមីអញ្ចឹងយើងគិតមើលថាបើយើងរាប់ដៃចាយើងរាប់ដៃយើងកុំរាប់ដូចថាជូតអញ្ចឹងយើងអត់រាប់អញ្ចឹងទេយើងអត់រាប់អញ្ចឹងទេយើងរាប់ជូតហើយឆ្លើយចាំយើងរាប់អានេះណាជូតហើយឆ្លើយខាថោះរោងម្សាញ់អមមីអញ្ចឹងគឺសត្វ6ចាអញ្ចឹងបងប្អូនកាច់មកឃើញហីខាងនេះអ6សត្វហើយបានខាងនេះ6អញ្ចឹងអានេះវាបុកគ្នានេះគឺវា6នឹងឯងអញ្ចឹងណាបើយើងធម្មតាយើងថា7ជូតឆ្លើយខាថោះរងម្សាញ់មមីមមែអមមី7ចាប៉ុន្តែបើសិនជាយើងកាច់អញ្ចឹងវាស្រួលជាងបើយើងកាច់អញ្ចឹងវាស្រួលជាងអញ្ចឹងណាចា6នៅនេះជាប់មកអានេះ7អញ្ចឹងជូតហើយនឹងមមីហ្នឹងវាឆុងគ្នាបើសិនជាបងប្អូនអត់ចង់ធ្វើអញ្ចឹងទេបងប្អូនគ្រាន់តែយល់អារម្មណ៍ថាចេះ1និង7គឺវាឆុងគ្នា2និង8វាឆុងគ្នា3និង9វាឆុងគ្នា4ហើយនឹង10វាឆុងគ្នា5និង11ឆុងគ្នា6និង12វាឆុងគ្នាហើយមួយទៀតបងប្អូនដូចឧទាហរណ៍ថាដូចបងប្អូនដាក់មុខ
មុខម្នាក់នេះមួយហើយមុខម្នាក់នេះមួយទៀតចឹងអញ្ចឹងសត្វសត្វហ្នឹងវានៅទល់គ្នាអញ្ចឹងនេះវាទល់មុខគ្នាអញ្ចឹងគឺវាឆុងគ្នាហើយចាទល់មុខគ្នាវាឆុងគ្នាអញ្ចឹងអញ្ចឹងបានខ្ញុំទៅសេះអញ្ចឹងដើម្បីបងប្អូនដឹងថាសត្វណាដែលវានៅទល់គ្នាគឺវាឆុងគ្នានេះឃើញនេះវាទល់គ្នាអញ្ចឹងណាអញ្ចឹងវាឆុងគ្នានឹងឯងព្រួញបាញ់ទៅអានេះព្រួញក៏បាញ់មកចាអញ្ចឹងអត្តន័យរបស់វាយើងត្រូវគិតថាចាជូតទៅឆុងមកមីចាមកមីក៏មកឆុងជូតដូចគ្នាភាពដូចជានៅលើលោកហ្នឹងតែមានទាបវាមានខ្ពស់តែមានត្រូវវាមានខុសចាវាមានឆ្វេងវាមានស្ដាំវាមុខវាមានមុខមានក្រោយមានក្រៅមានក្នុងមានភ្លឺមានយប់ចាមានខ្មៅមានសចាមានអាក្រក់មានល្អអញ្ចឹងទៅចាមានអាក្រក់ក្នុងល្អមានល្អក្នុងអាក្រក់ចាអញ្ចឹងបងប្អូនឃើញជូតទៅឆុងមមីឯងប៉ុន្តែកុំសង្ឃឹមថាមមីនេះនៅស្ងៀមមមីនេះក៏ទៅឆុងជូតដូចគ្នាពេលដែលដល់ខែក្រោយចាខែក្រោយគឺខែមមីគឺមមីនេះទៅឆុងជូតអញ្ចឹងបងប្អូនមើលព្រួយនេះទៅអញ្ចឹងមមីគឺឆុងជូតអញ្ចឹងសត្វទាំង12កាច់ជើង6មកចាជូតឆុងមមីឆ្លៅឆុងមម៉ែខាលឆុងវោកថោះឆុងរការោងឆុងចោម្សាញ់ឆុងកលយើងក៏អាចអានបានថាមមីឆុងជូតមម៉ែឆុងឆ្លៅវោកឆុងខាលរកាឆុងថោះចោឆុងរោងកលឆុងម្សាញ់យើងក៏អាចអញ្ចឹងបានដែរហើយមួយទៀតឧទាហរណ៍ថានេះគឺបកុលខគាត់ឆ្លោះគ្នាឬគាត់មិនចូលចិត្តទៅបកុលកហើយនឹងខនេះទេអញ្ចឹងកុំយើងមិនចូលចិត្តគេយើងទៅវាយគេរឿងអីដែលគេនៅស្ងៀមគេមិនវាយវិញអាហ្នឹងដូចគ្នាបើសិនជាយើងដល់ខែមមីយើងជាអ្នកមានជូតណាចាយើងជាអ្នកមានជូតយើងគិតថាអូឆុងស្លាប់ឆុងហួរតែបើសិនជាបើមមីនេះជូតយើងអត់ទៅវាយមមីនេះមមីនេះក៏អត់ធ្វើអីយើងដែរអញ្ចឹងចាអញ្ចឹងគឺវាស្របនឹងធម្មជាតិមែនតើកាលណាយើងអត់ទៅរឿងគេក៏គេអត់រឿងយើងដែរយើងឈរមុខមើលទៅគេឡើងមមភ្នែកនេះចាអញ្ចឹងគេក៏ឈរមើលមមមកយើងវិញហើយយើងនេះជូតនេះក៏តែនិយាយពីមមីមមីនេះក៏អាចនិយាយពីជូតនេះវិញដែរហេតុអីបានជាត្រូវនៅស្ងៀមត្រូវទៅរើបំរះហើយត្រូវអត់បើថាឲ្យគេគេថាឲ្យវិញឡងទៅឡងមកឡងទៅឡងមកទេបងប្អូនមើលទៅព្រួយវាទៅមកអញ្ចឹងវាស្មើគ្នាមែនតើនៅក្នុងប្រាងប៉ះជឺគឺវាល្អត្រង់ហ្នឹងហេតុអីបានខ្ញុំស្រឡាញ់វិជាហ្នឹងហើយមករកខ្ញុំថារៀនក្រាបលូនចេះប៉ុណ្ណឹងចង់និយាយថាបងប្អូនដឹងហើយហើយក៏ខ្ញុំនៅតែនិយាយអះអាងដដែលថាខ្ញុំរៀនអត់ទាន់បងលុយជាមួយគ្រូណាទេគឺបងលុយជាមួយតែអ្នកគ្រូនៅលីម្នាក់ទេហើយរៀនក៏អត់មានបានបងទៅគ្រូណាផ្សេងៗរៀនដែរហើយគឺទិញសភៅអេឡិចត្រូនិកបូកចូលយេបហ្នឹងក៏ហ្នឹងផ្ញើគេទិញអេឡិចត្រូនិកបូកហ្នឹងបោះចូលយេបសភៅរើសពេលវេលាហើយនឹងប៉ាជឺ1ប៉ាជឺ2នឹងឯងបោះចូលយេបហ្នឹងហើយយើងយកមកយើងមើលបែបផ្សេងម្នាក់ឯងអញ្ចឹងណាប្រាប់លូនមើលពីយប់ដល់ថ្ងៃថ្ងៃដល់យប់ព្រឹកដល់ល្ងាចក្នុងកន្លែងណាក៏ដាក់សភៅទៅមើលអញ្ចឹងថតឲ្យមិត្តភក្តិខ្ញុំមើលថាហេតុតែគេណាស់រៀនអញ្ចឹងដល់កន្លែងធ្វើការតនេពីធ្វើការគឺទាញសភៅមើលអីអញ្ចឹងណាចាកន្លែងណាអត់យល់ទៅមើលអ្នកគ្រូអ្នកគ្រូប៉ាជឺគាត់បរិញ្ញាហ្នឹងលូនក្រាបហ៊ានចាជិះឡានគេជជែកគ្នាពេញណាពេញណីយើងខ្ញុំនៅតែស្ដាប់អ្នកគ្រូគាត់បរិញ្ញាអញ្ចឹងទៅយើងស្វែងយល់បន្ថែមខ្ញុំចូលចិត្តមានអ្វីដែលជារបស់ខ្លួនឯងគឺមានន័យថាមនុស្សដែរអត់សូវចូលចឹងចូលចិត្តពឹងអ្នកដទៃទាំងស្រុងអញ្ចឹងឧទាហរណ៍ថាបងប្អូន
បងប្អូនមានកូន2នាក់ហើយនឹងមានប្រពន្ធម្នាក់គាត់ពឹងលើបងប្អូនតែម្នាក់អញ្ចឹងសួរថាបងប្អូនមានអារម្មណ៍ថាធ្ងន់ណាចាស្មាបងប្អូនរែកអំរែកខ្លាំងទៅអត់តែបើសិនជាឧទាហរណ៍ខ្ញុំជាប្រពន្ធម្នាក់ហ្នឹងគឺខ្ញុំអត់ធ្វើចឹងទេឬមួយក៏មិត្តភក្តិយើងរែកពន្ធពីយើងឬមួយក៏តកាយយើងរែកពន្ធពីយើងខ្លាំងណារឿងអំរែកដែលថាយើងធ្វើការងារមិនបានច្រើនទេតែគាត់ត្រូវបាក់លុយឲ្យចឹងច្រើនចឹងណាខ្ញុំអត់ធ្វើចឹងទេសមត្ថភាពខ្ញុំប៉ុណ្ណាខ្ញុំចង់បានប៉ុណ្ណឹងហើយខ្ញុំអាចជួយគេបានគឺខ្ញុំជួយអញ្ចឹងខ្ញុំអត់ឲ្យខ្លួនឯងជាបន្ទុកដល់ធ្ងន់របស់អ្នកណាម្នាក់ទេអញ្ចឹងគឺមានអ្វីដែរដែលថាខ្ញុំអាចជួយបានគឺខ្ញុំជួយអ្វីដែលខ្ញុំជួយអត់បានគឺអត់ហើយក៏អត់ឲ្យគេជួយយើងទាំងស្រុងដែរយើងត្រូវជួយខ្លួនឯងអញ្ចឹងណាអញ្ចឹងគឺដូចគ្នាកាលណាដូចថាម៉មីនេះវាទៅឆុងនឹងជូតចឹងអញ្ចឹងធម្មតាតើវាយគេគេវាយវិញហើយចាភាពត្រង់ត្រូវវាត្រូវតែមានវាត្រូវតែស្មើគ្នាអញ្ចឹងវាមិនមែននៅសុកសុកឥឡូវបងប្អូននៅសុកសុកខ្ញុំទៅផ្ទះកំភ្លៀងបងប្អូនមកជាងបងប្អូនព្រមអត់អត់បានទេផ្ទះមកជំហៀងមកកំភ្លៀងមកជំហៀងខាងនេះប្រកាសជាគេផ្ទះយើងវិញហើយអញ្ចឹងគឺដូចគ្នាតែបើសិនជាយើងនៅស្ងៀមចាយើងនៅស្ងៀមគឺយើងអត់បញ្ហាទេចាអញ្ចឹងអ្វីដែលយើងចង់ឲ្យដូចថាវាល្អប្រសើរចំពោះយើងទៅវិញទៅមកយើងយកភាពស្មើគ្នាអញ្ចឹងណាកុំឲ្យធ្ងន់មកចាហៀងចាយើងយកភាពស្មើគ្នាមិនថាក្តីស្រឡាញ់ឪពុកម្ដាយបងប្អូនកូនប្រពន្ធថៅកែបុគ្គលិកឬមួយក៏អ្នកបម្រើឬមួយក៏អ្នកស៊ីឈ្នួលឬមួយក៏យើងជាអ្វីទេយើងត្រូវមានកំណត់ស្មើដូចការរៀនប៉ះជឺអញ្ចឹងឃើញចាអានេះឆុងអានេះក៏មានសិតឆុងអានេះអញ្ចឹងបើសិនជាម្នាក់នេះធ្វើខុសទៅម្នាក់នេះម្នាក់នេះក៏អាចរកដំណោះស្រាយហើយរកខុសត្រូវពីម្នាក់នេះវិញដែរអញ្ចឹងគឺអត់មានទេគឺម្ដងម្នាក់ចាពីដើមឆ្នាំជូតឆុងមមីចាឆ្លៅឆុងមមែខាលឆុងវកថោះឆុងរការោងឆុងចោម្សាញ់ឆុងកលដល់ពេលចាប់ផ្ដើមពីខែនេះទៅចាអញ្ចឹងប្រកាសជាដល់វេនម្ដងហើយចាដល់វេនឯគេមមីទៅឆុងជូតវិញហើយចាហើយមមែឆុងខែក្រោយមួយទៀតមមែទៅឆុងឆ្លៅវកទៅឆុងខាលរកាទៅឆុងថោះចោទៅឆុងរោងក៏ទៅឆុងម្សាញ់អញ្ចឹងគឺវាមានភាពស្មើគ្នាអ្នកមកភាគីខាងកនេះក៏រងទុកភាគីខាងខនេះក៏រងទុកគ្រាន់ថាម្នាក់ជួបមុនម្នាក់ជួបក្រោយចាទាំងពីរហ្នឹងគឺដូចគ្នាគឺស្មើគ្នារស់នៅលើផែនដីហ្នឹងចាអ្នកដែលកើតឆ្នាំជួបរហូតដល់ម្សាញ់ចាក៏មានក្តីសុខមួយបែបក៏មានបញ្ហាមួយបែបចាមីមីដល់កលនេះគឺក៏មានក្តីសុខមួយបែបក៏មានបញ្ហាមួយបែបអញ្ចឹងយើងទាំងសងខាងទាំងសត្វទាំង12ឬមួយក៏ជាច្បាប់ធម្មជាតិរបស់យើងហ្នឹងគឺតែងតែមានចាគឺតែងតែមានអីគេគឺតែងតែមានខុសមានត្រូវមានល្អមានអាក្រក់មានទុក្ខមានសោកជារឿងធម្មតាតែគ្រាន់ថាបើសិនជាយើងបានចេះដឹងអញ្ចឹងហើយយើងអាចដឹងមុនថាឧទាហរណ៍ថាអខែក្រោយខ្ញុំដោះមមីហើយមមីមកឆុងខ្ញុំមកជូតហើយអញ្ចឹងយើងមានជូតនៅតួណាខ្លះតួខែតួថ្ងៃតួម៉ោងឬមួយក៏តួឆ្នាំអញ្ចឹងយើងប្រកាសជាដឹងហើយដោយសារយើងតាមដានរហូតយើងរៀនរហូតឬមួយក៏យើងមើលតារាងរៀនសិស្សយោដោយបងប្អូនដែលប្រហែលថ្ងៃហ្នឹងគាត់មើលច្រើនមែនតើខ្ញុំរវល់រហូតអញ្ចឹងណាចាអញ្ចឹងទៅគឺគាត់ប្រកាសជាគាត់ដឹងថាខ្លួនឯងដូចខ្ញុំមើលហើយខ្ញុំថាអូនកាលឆ្នាំជូតអញ្ចឹងខែមីចូលមកអូនប្រយ័ត្នអីប្រយ័ត្នក្បាលចាប្រយ័ត្នហូបអីហូបចាកំរងនោមប្រយ័ត្នអីគេប្រយ័ត្នថ្លើមប្រយ័ត្នប្រមាថបងប្អូនប្រយ័ត្នអីអញ្ចឹងទៅកាលណាប្រយ័ត្នអញ្ចឹងមូលហេតុអីយើងញ៉ាំអាសុភ្លីមិនផ្សេងផ្សេងយើងញ៉ាំអាហារផ្សេងផ្សេងដែលតាក់តងធ្វើឲ្យជំងឺនឹងមកឧទាហរណ៍ថាឥឡូវខ្ញុំអត់ឲ្យគាត់ញ៉ាំប្រភេទភេសជ្ជៈខ្លាំងពេកទេដូចជាភេសជ្ជៈកំប៉ុងឬមួយក៏គ្រឿងស្រវឹងឬមួយក៏បន្លែផ្លែឈើដែលតាក់តងជាមួយនឹងជំងឺនឹងអញ្ចឹងគាត់អត់ញ៉ាំនៅក្នុងខែហ្នឹង
ហើយនឹងគាត់រស់នៅក្នុងទិសដែលល្អគាត់អត់បានទៅប៉ះពៀននៅទិសឆុងអីទេអញ្ចឹងម៉ាមីចូលមកគាត់មានបញ្ហាទេអញ្ចឹងខ្ញុំអត់កុហកទេគឺបងប្អូនអាចមើលខ្ញុំជារៀងរាល់ខែខ្ញុំដែរមានបញ្ហាអីគឺខ្ញុំមិនដែរមានទេដោយសារខ្ញុំមិនដែរធ្វើអីតាំងតាពីដើមមកផ្ទះខ្ញុំគឺរៀនហើយវាត្រូវតែមានដោយថាទាំង8ទិសហ្នឹងយើងត្រូវតែ support វាទាំង8ទិសហ្នឹងថាយើងគួរតែដាក់អីប្រចាំឆ្នាំប្រចាំខែប្រចាំថ្ងៃប្រចាំយកអីអញ្ចឹងទៅគឺត្រូវតែមានបងប្អូនដាក់ត្រូវហើយតែគ្រាន់តែថាខ្ញុំអបិអបតានបានដាក់ចឹងវាដាក់បានខ្លះតិចតួចអីអញ្ចឹងទៅហើយមួយទៀតអឺដូចថាមនុស្សខ្ញុំហ្នឹងវាអត់ចេះរាវចាំវាអត់ចេះរាវថាចេះអអហ្នឹងអាហ្នឹងដឹងថាហ្នឹងវាអស់ចាអញ្ចឹងហើយហើយខ្ញុំអត់តានបានដឹងលទ្ធផលវាខ្ញុំត្រូវសង្ឃឹមលទ្ធផលពីវាអញ្ចឹងទៅខ្ញុំវាអត់ចូលចិត្តអញ្ចឹងខ្ញុំវាចូលចិត្តថាអខ្ញុំនិយាយចេះទៅបានអីមកវិញខ្ញុំធ្វើចេះទៅបានអីមកវិញវាហេតុផលចាក់ស្ដាយអញ្ចឹងណាចាហ្នឹងគឺវាបែបហ្នឹងអញ្ចឹងមានន័យថាសាក់ទាំង12ហ្នឹងវាមានភាពស្មើគ្នាខាងនេះក៏ជួបទុកខាងនេះក៏ជួបទុកអញ្ចឹងឃើញទេបងប្អូនឧទាហរណ៍ថាបងប្អូនមានតារាងទាំងអស់ហ្នឹងបងប្អូនខ្លះមានថោះមានរងមានសាញ់ហើយមានរកាមួយទៅអញ្ចឹងក៏វាមានបញ្ហាដែរដល់ខែណាមួយទៅអឺតារាងគាត់មានរងនេះក៏មានចោមកឆុងមានបញ្ហាអញ្ចឹងទៅដល់ពេលខែណាគាត់មានរកាអឺនៅក្នុងខែ3មានថោះមកឆុងគាត់ទៅបងប្អូនណាក៏ជួបបញ្ហាទាំងអស់ចាស់បងប្អូនណាទេវតាណាចិនសែធំយ៉ាងណាក៏ជួបបញ្ហាទាំងអស់តែគ្រាន់តែយើងកុំទៅធ្វើអីនៅទិសហ្នឹងមានន័យថាយើងដឹងហើយថាគេមកវាយយើងគេចង់រឿងយើងអញ្ចឹងយើងរកវិធីកែថាយើងធ្វើយ៉ាងម៉េចយើងនិយាយយ៉ាងម៉េចថាអូបើគេខឹងយើងអញ្ចឹងហើយយើងរកវិធីយ៉ាងម៉េចថាអាមូលហេតុអីហែងខឹងខ្ញុំអីអញ្ចឹងថៃបានរកខ្ញុំអីអញ្ចឹងហែងអាចនិយាយរឿងរ៉ាវទាំងអស់ប្រាប់ខ្ញុំបានទេថាខ្ញុំបានធ្វើអីខុសចំពោះហែងអីអញ្ចឹងណាអញ្ចឹងហែងអាចប្រាប់ខ្ញុំបានហែងមិនអាចវាយមកសុកសុកមកវាយខ្ញុំអីអញ្ចឹងទេអាហ្នឹងបើសិនជាយើងអាចនិយាយបានយើងនិយាយចឹងមកតែជឿក្បួនធម្មជាតិយើងនិយាយអត់បានទេត្រូវទេចាស់យើងនិយាយអត់បានអញ្ចឹងមានន័យថាយើងចាំមើលលទ្ធផលហើយលទ្ធផលរបស់វាបើសិនជាយើងទៅវាយវាប្រកាសចោលរឿងយើងតែបើយើងអត់ទៅវាយវាទេវាអត់រស់រឿងយើងទេចាអញ្ចឹងវីដេអូនេះគឺសັບសັບឆុងទាំង6គូអញ្ចឹងងាយងាយតិចតិចហើយឲ្យបងប្អូនយល់ឲ្យបានច្បាស់ថាមូលហេតុអីបានវាឆុងគ្នាដោយសារវានៅទល់គ្នាចាវានៅទល់គ្នាអញ្ចឹងណាហើយបងប្អូនក៏ដឹងដែរខ្ញុំបានមើលរៀនហើយហើយថាជូតធាតអីចាជូតធាតទឹកធម្មតាទឹកវាមិនដែរទៅត្រូវជាមួយភ្លើងគេហៅទឹកភ្លើងវាមិនដែរត្រូវគ្នានោះចាទឹកវាមិនត្រូវមិនត្រូវជាមួយភ្លើងចាវាប្រកាសជាម៉មីនេះដុតជូតនេះឡើងក្តៅអស់ហើយណាចាសដាក់ទឹកមកកសៀវលើម៉មីហ្នឹងមើលលើចក្រានមើលព្រោះម៉មីនេះភ្លើងចាំមិនដុតជូតនេះឡើងក្តៅអញ្ចឹងអាដបងតិចអសោះយូរក្តៅហ៎ដល់ពេលឆ្លៅហើយហ្នឹងម៉មែចាម៉មែនេះគឺជាឃ្លាំងអីឃ្លាំងគេហៅថាឃ្លាំងដីហើយហ្នឹងឆ្លៅនឹងដីអញ្ចឹងតាមក្បួនហ្នឹងគេថាដីនឹងដីវាឆុងគ្នាចាអញ្ចឹងគឺវាឆុងគ្នានឹងឯងចាបន្តមកខាលហ្នឹងវោកអញ្ចឹងវោកនេះក៏តំណាងឲ្យអីដែកខ្លាំងណាហើយខាហ្នឹងអីគេក៏វាដែកអសំទោក៏វាឈើខ្លាំងដែរខ្ញុំបានបរៀនបងប្អូននៃហេតុអីបានជាវាឆុងគ្នាអញ្ចឹងវាប្រកាសជាមានអីម្យ៉ាងអញ្ចឹងវាប្រកាសជាមានដូចថាធាតុអីមួយមានន័យថាវារងដូចគ្នាចាចឹងហ្នឹងវារងដូចគ្នាអញ្ចឹងវាប្រកាសជាកាប់គ្នាអញ្ចឹងហីចាអញ្ចឹងអានេះគឺដែករឹងមាំខ្លាំងអានេះឈើធំអញ្ចឹងដូចអាណាអាឈើធំនឹងឯងបន្ទាប់មកថោះនឹងរកាហើយបានឆុងគ្នារកាប្រៀបដូចជាកបិតអញ្ចឹងណាកបិតឲ្យទៅថោះនេះដូចជាតកួនឬមួយក៏ស្ពៃអញ្ចឹងហាន់ឡើងងាយ
ចាហាន់ល្ងាយអញ្ចឹងតែបើសិនជាថោះនេះនឹងរកានេះវាត្រូវគ្នាវិញយើងមានខ្លាំងចាអញ្ចឹងបើសិនជាថោះឆុងរកាក៏មានបញ្ហារកាឆុងថោះក៏មានបញ្ហាប៉ុន្តែចង់ឲ្យបងប្អូនដឹងថាមូលហេតុអីបានវាឆុងគ្នាដោយរោងនឹងចោសិតតាអ្នកដែលនេះនេះឃើញពីចង្ងាយគឺធាតទឹកធាតភ្លើងធម្មធាតដីធម្មតាណាប៉ុន្តែមានភ្លើងនៅក្នុងនឹងដោយសារវាមានជាតិដកនៅក្នុងនឹងភ្លើងដកនោះមានន័យថាភ្លើងខ្លាំងដល់ពេលរោងនេះវាមានជាតិទឹកនៅនឹងដែរហើយទឹកនឹងទឹកដកអញ្ចឹងទឹកនឹងក៏វាខ្លាំងដែរអញ្ចឹងវាឆុងគ្នាដោយសារបញ្ហាហ្នឹងដីនឹងដីវាឆុងគ្នាផងហើយបន្ទាប់មកអាទឹកស៊ូណាមីហ្នឹងហើយនឹងអាភ្នំភ្លើងហ្នឹងវាឆុងគ្នាដែរដល់ពេលម្សាញ់នឹងកលនេះអីគេអញ្ចឹងម្សាញ់នេះមានភ្លើងបោកហើយកលនេះក៏មានទឹកបោកប៉ុន្តែក៏វាមានលក្ខណៈល្អប្រសើរដែរអញ្ចឹងម្សាញ់ភ្លើងបោកវាក៏ជួយបំភ្លឺកលដែរមានន័យថាកលនឹងទឹកបោកអង្ងត់អង្ងល់អត់ដឹងអីទេអញ្ចឹងអាចដឹងអីនៅក្នុងខែដែលឆុងមានន័យថាទឹកបោកវាត្រូវការឲ្យគេឃើញសម្រស់របស់វាហើយអញ្ចឹងដូចឧទាហរណ៍ប្រច័ន្ទអញ្ចឹងចាំងទៅលើសមុទ្រដែលជាទឹកបោកហ្នឹងជាទឹកបោកគឺទឹកទន្លេបឹងបួរហ្នឹងឯងចាំងទៅលើសមុទ្រទៅមិនឃើញទេសភាពរបស់ព្រះច័ន្ទនឹងស្អាតហើយដល់ពេលព្រះអាទិត្យនេះរះពេលព្រឹកមកឃើញស្អាតហើយនៅក្នុងទឹកអញ្ចឹងវាមិនមែនថាឆុងស្លាប់ឆុងហួរអត់មានភាពល្អមួយគ្នាទេអញ្ចឹងបងប្អូនកុំខ្លាចទោះបីយើងមានតារាងដែរឆុងអញ្ចឹងក៏ដោយសំខាន់បងប្អូនថែសុខភាពឲ្យបានល្អឧទាហរណ៍ថាខែហ្នឹងម្សាញ់ឆុងកលឧទាហរណ៍ថាខ្ញុំនេះគឺជាកលចង់ឲ្យម្សាញ់ហ្នឹងចូលមកឆុងខ្ញុំអត់បានទៅធ្វើអីណាគេខ្ញុំអត់បានទៅនិយាយស្ដីឲ្យណាគេមកសៅចិត្តដោយសារខ្ញុំអត់ទៅវាយណាគេខ្ញុំអត់ទៅរិះគន់អ្នកណាគេខ្ញុំខិតខំសិក្សាស្រាវជ្រាវនៅផ្ទះខ្លួនឯងអត់ទៅរករឿងគេអញ្ចឹងមានណាគេមករឿងមកធ្វើអីខ្ញុំហើយបន្តមកទៀតអើដូចថាខ្ញុំញ៉ាំបន្លែប្រឡុកអីដែលមានប្រយោជន៍ដល់សុខភាពរបស់ខ្ញុំរឿងអីដែលខ្ញុំឈឺអញ្ចឹងទៅចាដល់ពេលការធ្វើដំណើរខ្ញុំអាចអត់ធ្វើដំណើរនៅក្នុងថ្ងៃកលឬមួយក៏ខ្ញុំអត់ធ្វើដំណើរនៅក្នុងថ្ងៃម្សាញ់អញ្ចឹងក៏ខ្ញុំអត់មានបញ្ហាអីដែរអ្វីដែលអាចទប់ស្កាត់បានគឺប៉ុណ្ណឹងប៉ុន្តែនៅក្នុងក្បួនហ្នឹងវាមានវិធីច្រើនទៀតដែលទប់ស្កាត់ចាអញ្ចឹងមេរៀននេះគឺតែប៉ុណ្ណឹងទេដើម្បីបងប្អូនយល់ថា E1 រហូតដល់ E12 កាច់វាជា6សត្វដែលវាឆុងគ្នាគឺវាទល់មុខគ្នាប្រៀបដូចជាយើងនេះគេឈរនៅហ្នឹងហើយយើងទៅឈរមើលមុខគេអញ្ចឹងរឿងអីដែលគេថាចំនេះឌឺចានេះឌឺហើយថៃបានមកមើលមុខគេចំចំអញ្ចឹងមានន័យថាម៉េចចាហ្នឹងគឺវាបែបហ្នឹងសូម្បីតែមនុស្សយើងទៅឈរមើលមុខគេចំចំក៏គេមិនសប្បាយចិត្តចាហ្នឹងគឺវាច្បាប់ធម្មជាតិចាចាទឹកគឺវាត្រូវតែឆុងភ្លើងចឹងឯងហើយដីវាត្រូវឆុងគ្នាហើយឈើនឹងដែរវាឆុងគ្នាចាហើយអានេះក៏ឈើនឹងដែរចានេះដីនឹងដីអានេះភ្លើងនឹងទឹកចាវាមាន6គូហ្នឹងហើយវាមានធាតុនៅខាងក្រោយនេះទូចទៀតចាវាមានធាតុនៅខាងក្រោយទូចទៀតខ្ញុំដូចជាបានបរិញ្ញបងប្អូនហើយប៉ុន្តែវីដេអូក្រោយខ្ញុំនឹងទៅសែធាតុទូចនៅនេះចាធាតុអានេះទូចហើយយកមកវិភាគប្រាប់បងប្អូនថាហ្នឹងហេតុអីបានវាឆុងគ្នាហេតុអីបានវាឆុងគ្នាហេតុអីបានវាឆុងគ្នាហើយយើងនឹងរៀនអំពីសັບធ្វើដំណើរនៅក្នុងវីដេអូក្រោយតែឥឡូវហ្នឹងគឺ22នាទីហើយខ្ញុំក៏លើបងស្រីម្នាក់បងស្រីម្នាក់គាត់ថាគាត់មើលរហូតមិនថាយូរពេកគាត់មើលរាំងដល់ដេកលក់ចាសូមអធិស្ឋានផងដោយសារពេលខ្លះគាត់និយាយទៅផ្លាត់ថាញ៉ៃអីក៏វាច្រើនលើសពីមេរៀនប៉ុន្តែចង់ឲ្យបងប្អូនស្វែងយល់ដែរទេចង់ឲ្យបងប្អូនចូលជ្រួលជ្រាបដែរទេបានចេះតែលើកឧទាហរណ៍ឲ្យបងប្អូនបានស្ដាប់ហើយក៏បងប្អូនខ្លះក៏ចូលចិត្តស្ដាប់បងប្អូនខ្លះក៏គាត់ចូលចិត្តស្ដាប់ចឹងណាគាត់ចង់ទៅរៀនតាមមុខគេក៏អត់ខ្វល់អត់ចង់ស្ដាប់អីទាំងអស់ទេប៉ុន្តែវាជាលក្ខណៈបង្រៀនវាត្រូវតែលើកឧទាហរណ៍អញ្ចឹងហើយពេលខ្លះក៏យើងលើកយករឿងមួយមកពិភាក្សារឿងមួយមកនិយាយដើម្បីឲ្យបងប្អូនមានការជឿជាក់ថាវាពិតជាបែបហ្នឹងមែនអូហើយសូមនិយាយមួយទៀតចំពោះអរគុណចំពោះប្អូនស្រីខ្ញុំអត់អញ្ចឹងឈ្មោះទេចំពោះប្អូនស្រីម្នាក់ដែលថាគាត់មកមើលខ្ញុំហ្នឹង
អមកមើលខ្ញុំហ្នឹងមើលទាំងកូនមើលទាំងប្តីខ្លួនឯងអី3 4នាក់ហើយគាត់ក៏បានរៀនប៉ាជឺនឹងដែរគាត់រៀនទាំងប៉ាជឺ1ប៉ាជឺ2គាត់បងរៀនអនឡាញប៉ុន្តែគាត់ថាគាត់បានបោះបង់ចោលគាត់បានរៀនដល់ចេះអីអញ្ចឹងទេដល់ពេលពិភាក្សាឲ្យគាត់ទៅគាត់ថាខ្ញុំគិតថាវាមិនដោះថ្នាក់ដល់គាត់និយាយអញ្ចឹងហើយគាត់ថាមើលគាត់ធ្លុះអីអញ្ចឹងហើយដូចឆ្នាំតែនិយាយដដែលថាខ្ញុំអត់បានសួរនាំគេថាគេធ្វើការងារអីវ៉ៃៗទេដល់ពេលអញ្ចឹងទៅក៏គាត់ថាមើលគាត់ធ្លុះដូចកញ្ចក់មិនមែនខ្ញុំអ្នកមើលធ្លុះទេបងប្អូនអាចតែបងប្អូនរៀនអានេះចេះទៅគឺបងប្អូនចេះវិភាគអីថាអាណាវាទៅឆុងអាណាហើយអាហ្នឹងវាមានបញ្ហាអីអាណាទៅឆុងអាណាយើងវិភាគមកថាមូលហេតុអីអញ្ចឹងគឺមាន Master ធំហើយនឹងអ្នកគ្រូប៉ាជឿគាត់បរៀនច្រើនណាបើសិនជាបងប្អូនរៀនគ្រូច្រើនខ្ញុំសូមរីកមិនឲ្យបងប្អូនកុំរៀនគ្រូច្រើនឲ្យគឺបងប្អូនអាចវែងណាអញ្ចឹងរៀនតាមដូចតារៀនតែមួយបានហើយរៀនតែពីរបានហើយចាដើម្បីឲ្យយើងមានទំនុកចិត្តថាវិជ្ជារបស់យើងយើងអត់ផ្លាត់ទៅនិយាយអីផ្សេងទេដូចខ្ញុំអញ្ចឹងខ្ញុំនិយាយតែប៉ុណ្ណឹងហើយមិត្តភក្តិខ្ញុំថាចេះបងបកស្រាយដូចម្នាក់នោះដល់ហើយហើយមិនបកស្រាយដូចគ្នាមិនបបាជឺវាមានន័យតែប៉ុណ្ណឹងហ្នឹងបើបកខុសពីហ្នឹងគឺវាខុសហ្នឹងហើយចាបើវិភាគខុសពីហ្នឹងគឺវាខុសហ្នឹងឯងចាវាអត់មានអីត្រូវខុសហ្នឹងទេបើបងប្អូនចេះប៉ាជឺប្រកាសចាប្រកាសជាពួកគាត់វិភាគដូចខ្ញុំទាំងអស់ហ្នឹងឯងហើយក៏អាចតែខុសគ្នាតិចអញ្ចឹងណាបន្ថែមនៅក្នុងដែលថាតិចនៃក្នុងការបកស្រាយឬមួយក៏អីអញ្ចឹងប៉ុន្តែការអានគឺវាដូចគ្នាទេចាបងបើវាមានតែសត្វទាំង12ហើយធាតទាំង10ហ្នឹងហើយវាចំគ្នាកើតជាអីចាអីអញ្ចឹងណាគឺតែប៉ុណ្្នឹងទេចាអញ្ចឹងគឺកាន់តែនិយាយគឺកាន់តែលើសម៉ោងលើហើយចាអញ្ចឹងសូមអរគុណសូមជម្រាបលាសង្ឃឹមថាយើងជួបគ្នានៅវីដេអូក្រោយពុកម៉ែបងប្អូននិងចាស់ទាំងអស់គ្នាហើយកាន់តែអភ័យទោសរាល់កំហុសខុសឆ្គងដោយអចេតនាដោយប្រការណាមួយទាំងពាក្យសម្ដីនិងកាយវិការឬមួយក៏ទសេអក្រាវារត់ខុសទាស់ត្រង់ណាក៏សូមបងប្អូនអធិស្ឋានអភ័យទោសចាខ្ញុំនឹងអភិវឌ្ឍបន្ថែមហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តជួយ like នៅក្នុង page comment នៅក្នុង YouTube ជួយរួយរយពិតជាគួរឲ្យស្រឡាញ់មែនតើអាហ្នឹងគឺជាកម្លាំងចិត្តជាធម៌ពលមួយតែខ្ញុំអត់សូមបងប្អូនទេចាដោយជួយ like ដូចជា share អីអញ្ចឹងពេលខ្លះបងប្អូនធ្វើការងារធំមិនអាចថា share អញ្ចឹងទៅឲ្យគេមើលបានទេអញ្ចឹងខ្ញុំយល់ចិត្តយល់អារម្មណ៍អ្នកដែលគេអាច share បានគាត់នឹង share អាអ្នកដែលគាត់ share អត់បានគាត់ប្រកាសជាអត់ share អញ្ចឹងត្រូវយល់អារម្មណ៍មួយហ្នឹងអញ្ចឹងណាចាអរគុណជម្រាបលា